នៅអ៊ុយក្រែនកំពុងភ្លើងលន់លឺយ៉ាងពេញសម្ភឹងនៅក្នុងដំបាននីអុបតិគីមីនៅក្នុងដំបាននីដេនដីបេកេរ៉ូទីក្រុងមូស្គូបានហៅការវាយប្រហាររបស់អ៊ុយក្រែនយ៉ាងអាក្រក់បំផុតសេចក្តីរាយការណ៍របស់សារព័ត៌មានដេញូវស្វីសបានច្បាស់ និមននិមតិកគឺនៅថ្ងៃទី9ធ្នូនេះបានឲ្យដឹងថាស្ no ការផ្ទុខ្របលွမ်းលើយ៉ាងពេញដំណឹងនៅព្រឹកថ្ងៃប្រហោះមកនៅក្នុងទឹកដីនេះឧបទ្ទិវគីមីគឺជាឧបទ្ទិវមួយដែលលោកពូទីនចាប់យកធ្វើជាអបសម្ពន្ធរបស់ដែនដីរុស្ស៊ីកាលពីឆ្នាំ2014ហើយនឹងការស្ no ទូក្រពយ៉ាងខ្លាំងនៅក្នុងដែនដីនៃដំបង់ Beigaru ខបែប្រមណៃនៃប្រទេសអ៊ុយក្រែនដែលវិមានក្រមឡាំងຈັດទុកថាជាការវិប្រហារយ៉ាងខ្លាំងពីសំណាក់ប្រទេសអ៊ុយក្រែនអ្នកនាំពាក្យវិមានក្រមឡាំង Dimitri Peskov បានថ្លែងទៅកាន់អ្នកសារព័ត៌មានភ្លាមៗបន្ទាប់ពីក្រសួងការបរទេសរុស្ស៊ីបាននិយាយថាយន្តហោះមួយគ្រឿងត្រូវបានកងទ័ពមីស៊ីលរបស់រុស្ស៊ីបាញ់ធ្លាក់គឺនៅព្រឹកថ្ងៃប្រហោះនៅលើដំបង់ និងជុំសម្បត្តិខ្មាត់គឺនៅកំពង់ផែស៊ីវ៉ាស្ទូបូដែលជាកំពង់ផែដ៏ធំ នេះឧបត្តិកម្មីស្ក្រីរេការរបស់សាប៉នមានញូវស្វីតឯស្រងសម្ដីแนะនាំពាក្យវិមានកំឡុងដីមិត្រីបេសឆកូវបានបញ្ជាក់ទីថាវិជាហានិភ័យខ្ពស់ណាស់ដែលភាកីអ៊ុយក្រែននៅតែបន្តបាញ់ប្រហាររបៀបភេរវកម្មមកលើដីរបស់រុស្ស៊ីហើយថាបរមីនដែលផ្ដាល់ឲ្យមកនេះគឺការផ្ទុះស្នូក្របកំភ្លើងយ៉ាងខ្លាំងនៃតំបន់បេកាក្នុងទឹកដីរុស្ស៊ីលោកបញ្ជាក់ថាការវាប្រានេះ ចាំបាច់ត្រូវតែបង្ខំឲ្យរុស្ស៊ីឆ្លើយតបចំពោះអ៊ុយក្រែនវិញជាពំខាននយោបាយបិបាលក្រុងស៊ីវ៉ាស្តូប៉ូដែលជាមូលដ្ឋានរបស់កងទ័ពជើងទឹករុស្ស៊ីនៅតំបន់នោះបាននិយាយថាកងនាវាចំមាត់ខ្មៅរបស់រុស្ស៊ីបានបាញ់តម្លាត្រដ្រូនមួយគ្រឿងដែលហោះនៅលើលំហអាកាសសមុទ្រខ្មៅនេះដែលដ្រូននេះហើយវាបានបាញ់គ្រាប់ឲ្យបង្កឲ្យមានការលន់លឺពេញទំភឹង នៅក្នុងដែនដីនៃឧបទឹកគីរីមីក្រសួងការបរទេសរបស់រុស្ស៊ីនិងกองតារុស្ស៊ីបានបញ្ចេញទ្រនុងបានដឹកជញ្ជូនតែយ៉ាងហោចណាស់គេដឹងថាទ្រនុងនោះមុននឹងវាទៅបានបញ្ចេញទ្រនុងគឺវាបាន សម្រាប់គូដៅនីការបាញ់គ្រប់ចែងពីខ្លួនរបស់វាទៅលើទីតាំងមួយចំនួននៅតំបន់គិរីមីទៅឲ្យនឹងជាការឆ្លើយតបនោះអាជ្ញាធរតំបន់នៃឧបទ្វីបគិរីមីបានប្រកាសសញ្ញាអាសន្នកម្រិតលឿងទៅកាន់ប្រជាជននៅក្នុងតំបន់នេះឲ្យមានការប្រុងប្រយ័ត្នបំផុតចាប់ពីពេលនេះតទៅហើយបើធ្លាក់ក្នុងការប្រកាសអាសន្នចំណិចក្រហមគឺប្រជាជនត្រូវតែថត់នៅក្នុងលានដ្ឋានឬក៏រៀបចំខ្លួនចាក់ចែងពីតំបន់នេះ អរុញលឿនបំផាត់សាពានមានក្នុងស្រុកនេះតំបន់ក្រីមីបានឡើងថាស្ نو ផ្ទុះដល់ធំវិបបានអង្រួនកំពង់ផែស៊ីវ៉ាស្ទូបូលបង្កអោយលំនៅឋាននិងមូលឋានតបជើងទឹកនៅតំបន់នោះរង្គោះរង្គើជាខ្លាំងអាជ្ញាធរតំបន់នោះបានបញ្ជាក់ដូចនេះនៅលើបណ្ដាញទេលេក្រាមរបស់ខ្លួន បានបាននិយាយថាធ្វើឲ្យអញ្ញាធ្វើប្រកាសសារ៉ែនថាមានការវាប្រហារដោយ drone ពីពីពីមកខាងហើយគឺពីពីនេះប្រទេសអ៊ុយក្រែននេះនិយាយអំពីស្ no ផ្ទុះនំលើយ៉ាងខ្លាំងនៅក្នុងឧបទ្វីបនេះតំបន់គ្រីមីគ្រីមីជាឧបទ្វីបមួយដែលរុស្ស៊ីយកបានពីអ៊ុយក្រែន នៅឆ្នាំ2014គឺនៅខែវិនាតាមរយៈការបោះឆ្នោតបដិគ្លូននៅពេលនោះប្រជាជននៅក្នុងតំបន់នេះប្រមាណជា2លាន400000អ្នកហើយភាគច្រើនគឺជាង80%ជាប្រជាជនរុស្ស៊ីដែលមករស់នៅតំបន់ក្រីមៀនេះតាំងពីសម័យសហភាពសូវៀតហើយក្រីមៀនេះវាត្រូវពុះច្រាកចូលទៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែន តាមសេចក្តីសញ្ញាព្រំដែនឆ្នាំ1991នៅពេលដែលសហពាសូវៀតដួលរលំនៅឆ្នាំនោះហើយរដ្ឋាភិបាលរបស់ប្រធានាធិបតីបូរីសយ៉ាស៊ីនបានសម្រេចគូសផែនទីព្រំដែននិងវាស់ព្រំដែនជាមួយនឹងអ៊ុយក្រែនឡើងវិញដល់ក្រីមៀបានទៅលើទឹកដី អ៊ុយក្រែនប៉ុន្តែក្រីមីនេះវាជាទឹកដីអ៊ុយក្រែនតាំងពីសម័យកាលយូរលង់ណាស់មកហើយយ៉ាងណាមេររណោមម្នាក់ដែលជួយឲ្យទឹកដីក្រីមីធ្លាក់ទឹកក្នុងការគ្រប់គ្រងរបស់រុស្ស៊ីនោះគឺលោក Victor Yanukovych ប្រធានាធិបតីរូបនេះបច្ចុប្បន្នរដ្ឋតំណាងចរុកកោននៅលើទឹកដីនៃប្រទេសរុស្ស៊ីប្រជាជន អ៊ិនក្រែនក <Matthews> ាត់ទុះមេរោណំរូបនេះក្នុងទំន গুন ទុះនៃអង្គើខ្វាត់ជីតដែលកាត់ទឹកដីឲ្យជាតិសះដតីយ៉ាងណាការផ្ទុះចំកម្ពុងផែសិវ াস্ত ូបោជាថ្មីម្ដងទៀតនេះគឺជាលើកទី2ហើយដែលមានការបាញ់ប្រហារដូចនេះប៉ុន្តែបើនិយាយពីការផ្ទុះក្របលាន់លើយ៉ាងខ្លាំងនៅអូប៉ូឈីគ្រីមេនេះវាមិនមែនជាលើកទី2នោះទេ ៀបទុបបីលើករួចទៅហើយលោកបានមានការបញ្ទុះក្របបែកបង់ពងផ្ដាច់ស្ពានគ្រីមៀទៀតផងដែលស្ពាននេះមានសារៈសំខាន់បំផុតនៃវិស័យដឹកជញ្ជូនរវាងដំណើរគ្រីមៀទៅប្រទេសរុស្ស៊ីការដែលទុបក្របតាមបីបំបាក់ស្ពានគ្រីមៀនោះការពីថ្ងៃទី8តុលាហើយមួយថ្ងៃក្រោយមកប៉ុណ្ណោះរុស្ស៊ីបានបញ្ចេញសេចក្តីស្រុចដោយទឹកក្លៀនចូលទៅប្រទេសអ៊ុយក្រែនបណ្ដាលឲ្យបះពាល់យ៉ាងខ្លាំងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់ប្រជាជន អ៊ុយក្រែន DJM2 កាលលើស្រោបផ្ទុះយ៉ាងខ្លាំងនៅផ្នែកមួយនៃតំបន់ Beigorod ឯណោះវិញដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនផងដែរគឺតំបន់នេះត្រូវបានអាញាធរក្នុងស្រុកឲ្យដឹងថាការវិប្រហារដូចជាមានពេលដំណើរគ្នានៃការផ្ទុះក្របយ៉ាងខ្លាំងនៅលើឧបទ្វីប Crimea គឺនៅព្រឹកថ្ងៃប្រហកដូចនេះសារព័ត៌មានរបស់អ៊ុយក្រែនបានដឹងថាប្រជាជននៅក្នុងទឹកដីរបស់ពូកីក៏បានឮស្នូកផ្ទុះក្នុងតំបន់ Beigorod ផងដែរដែលវាបានបាន ក៏ឲ្យមានអណ្ដាតភ្លើងឆេះយ៉ាងសធុសធុនៅក្នុងស្រុកមួយគឺស្រុកយ៉ាកូ leski នៅក្នុងតំបន់ឌីសាផានមានបានបង្ហោះវីដេអូឃ្លីបដល់គ្រឿងអន្តរភ្លើងឆេះក្ដួក្មាញ់ខ្មៅងងឹតចោលទៅក្នុងលំហអាកាសអ្នកថោក្នុងស្រុកមិនបានបញ្ជាក់ឋតៅវាជាអប្រតិបត្តិការនៃការវាយប្រហារដោយចេញពីទឹកដីអ៊ុយក្រែនឬយ៉ាងណានោះទីប៉ុន្តែការកុតសង្កលរបស់អ្នកនាំពាក្យវិមានកម្ពុញឌីមិត្រីបេសឈូវបានអះអាងថាការវាយប្រហារនេះមានការទន្ទឹមគ្នានឹងការវាយប្រហារនៅក្នុងទឹកដីក្រីមីដែល ពីប្រកាសណាវិជាកាវាវាវរហាកាច់ចਿੰងពីដ្រូនរបស់កងទ័ពអ៊ុយក្រែនប្រតិនីយតបដៃវ៉ូឡូឌីមៀសេរ៉ែនស្គីបានសេចក្ដីថាខ្លួនគីនឹងវាយកតំបន់ក្រីមៀត្រឡប់មកវិញគឺ មិនឲ្យក្រីមីថ្លៃជីវទឹកដីរបស់រុស្ស៊ីបានទៀតនោះទេលោកបានបញ្ជាក់ដូចនេះនៅពេលដែលโลกថ្លែងទៅកាន់ជម្លោះជីវអ៊ុក្រែនភ្លាមៗបន្ទាប់ពីលោកត្រឡប់មកពីតំបន់ដុនបាសដើម្បីទៅសູ້សឹកទុកកងទ័ពរបស់លោកនៅទីនោះលោកបានថ្លែងថានៅពេលដែលយើងជោគជ័យវាយកបានទឹកដីរបស់អ៊ុក្រែនមកវិញទាំងនៅភូមិខាងត្បូងនិងភូមិខាងកើតប្រទេសគឺយើងត្រូវតែវាយកក្រីមីមកវិញឲ្យបានយើងយកក្រីមីបានយើងប្រកាសជាជំនះរបស់យើងទូបីជារុស្ស៊ីមិនទាន់ ទោះកលការចចាចចដល់នូនតែយើងត្រូវតែការពីទឹកដីនេះឲ្យបាននិយាយទៅស្នូវផ្ទុះលាន់លើយ៉ាងខ្លាំងទាំងនៅក្នុងរដ្ឋក្រីមៀនិងតំបន់បេគារ៉ូនេះគឺជាកម្មរបស់រុស្ស៊ីអាងថាវាសិតតែជាការបាញ់ប្រហារដោយចេងពីទឹកដីនៃប្រទេសអ៊ុយក្រែនប៉ុនបេគារ៉ូធ្លាប់ផ្ទុះនៃការវាយប្រហារដោយគ្រាប់មីស៊ីលរបស់អ៊ុយក្រែនផងដែរនិងយន្តហោះដ្រូនបណ្ដាលឲ្យឆេះស្ថានីយ៍ប្រេងហើយនឹងផ្ទុះចំធ្លាំងស្តុកគ្រាប់របស់ កងទ័ពរុស្ស៊ីទៀតផងគឺវាកើតមានជាច្រិនលើកមកហើយបេកាណូដនិងព្រំដែនជាប់នឹងអ៊ុយក្រែនផ្ទាល់តែម្ដងប៉ុន្តែបេកាណូដនៅទីនេះជាជីតមូលដ្ឋានត្បឹករបស់រុស្ស៊ីដ៏រឹងមាំបំផុតនៅទីនោះយ៉ាងណាមកដល់ពេលនេះភាគីខាងអ៊ុយក្រែនបានអាហាងថាការផ្ទុះលាន់លើយ៉ាងពេញទំហឹងទាំងនៅក្នុងតំបន់អូប៉ូឈីគ្រីមៀនិងតំបន់បេកាណូដនោះវាជាការជិញពីការវិបារាររបស់ត្បពអ៊ុយក្រែនដូចយ៉ាងណានោះទី